ហើយយឺយឺយឺបងប្អូនទាំងអស់គ្នាជំរាបសួរណាបងប្អូនគឺថាជួបខ្ញុំបានគាត់ថាលូតលូតទៀតណាបងប្អូនថ្ងៃនេះគឺថាកាបងទូទួលលូតលូតចឹងគឺបានវិលមករកបងប្អូនសាជាថ្មីទៀតហើយណាបងប្អូនហើយថ្ងៃនេះបងដែរគឺមានការជួបជាមួយជា fan យើងថា fan ដែលឈ្នះរង្វាន់តាមអនឡាញយើងយូរណាស់ហើយតែគាត់អត់បញ្ចេញមុខទេថាបើថ្ងៃហ្នឹងមកជួបខ្ញុំនៅកន្លែងនេះហើយរបស់អឺសាចូលទៅមុខទីពេទ្យនេះគឺថាគាត់ហៅខ្ញុំមកខ្ញុំអត់ស្គាល់គាត់ទេតែគាត់ស្គាល់ខ្ញុំអីគាត់ជាអ្នកម្ចាស់រង្វាន់តែម្ដងហើយខ្ញុំនេះគឺជាអ្នកបើករង្វាន់ហើយគឺជាពិធីករហើយគឺជាម្ចាស់ប៉ុស្តិ៍ទូទួលលុតលុតផងដែរឥឡូវនេះយើងជួបជាមួយជាអ្នកឈ្នះផងណាដែលអតិថិជនចាស់និយាយរួមចឹងណានិយាយរួមទៅថាអ្នកឈ្នះចាស់ចាស់ហ៎និយាយរួមទៅគាត់ជម្រាបសួរអូនមួយជម្រាបសួរទាំងពីរនាក់ណាបើណានិយាយថាពីរនាក់ហ្នឹងម្នាក់ណាដែលថាឈ្នះរង្វាន់កន្លងមក ឈ្នះទាំងពីរនាក់អូយម្នាយបងប្អូនគាត់ឈ្នះទាំងពីរនាក់លះមកបងប្អូន Facebook គាត់ដាក់តែរូបសស្គប់ឯងមានពីរូបស្អីបងប្អូនខ្ញុំមិនដឹងឯងមិនដឹងថាពេលឈ្នះហ្នឹងស្រីឬក៏ប្រុសប្រហែលសួរភេទសួរអីដែរបងប្អូនគាត់អត់ដឹងថាឈ្នះហើយសួររងអារម្មណ៍ទីទួយហើយគឺថាគឺការភ័យលុយឲ្យតែម្ដងមែនទេបើហ្នឹងហើយអឺម្នាក់ណាឈ្នះពីរដងម្នាក់ណាឈ្នះម្ដងអូយកូនស្រីកណ្ដាលឈ្នះពីរដងហើយកូនកណ្ដាលឈ្នះម្ដងណោះនិយាយទៅអ្នកសាសាគេស្រីដាក់តាំងរូបគាត់ទេបងប្អូនយើងថាលះលះបាទអត់ឲ្យស្អាតបាត់គេមិនតាមមកខ្ចីញ៉ាញ់អ្នកឯងមុខឡើងឈឺហើយខ្មោះឡើងក្តៅហើយកូនស្រីកណ្ដាលសោស្គូអូយនិយាយទៅស៊ីដាច់ទីកងដល់ឯងធ្វើខ្លួនសិនមិនទេចៃដន្យបងប្អូនចៃដន្យបាក់អើបណ្ដោយជួបអតីអតិថិជនយើងឬក៏អ្នកឈ្នះរង្វាន់កន្លងមកហ្នឹងហើយហើយអូននេះថាឯងមកទីនឹងធ្វើអីគេទីកាយហ្នឹងញ៉ាំមីហល់ណោះហើយចុំតពីមីហល់ហើយបណ្ដាញទៅណាទៀតផ្ទះវិញមិនតែក្រោយស្កល់មើលសាក់សេសាក់អីអូននេះចិត្តនឹងតែបណ្ដាញណាទៅទៅកន្លែងហ្នឹងឯងហ៎ទៅដែរណោះមើលអនឡាញខាងដែរទៅបងដូចស្អីជឿណាជួបនៅស្កល់ទៀតអូអញ្ចឹងអាពេលហ្នឹងយើងជួបគ្នាស្គាល់គ្នាអាសានៅស្កល់ហើយស្កល់ហ្នឹងមែនបើអូនិយាយទៅអូនហេនិយាយទៅជួបខ្ញុំគាត់មានតែលៀបមានសំណាងហើយតែរង្វាន់ទៀតនិយាយទៅនិយាយទៅខ្ញុំអ្នកនាំលៀបនាំសំណាងអឺ160និយាយទៅខ្ញុំសាហាវហ្មងណាមែនទេមួយមួយឯងមានឯងកំងប៉ុន្មានចានកំងទៅពីរហើយចុះខ្ញុំបាត់កំង3មកបានឯងប៉ាឲ្យខ្ញុំវិញមកមែនទេបងប្អូនយកលុយខ្ញុំសម្រាប់ពីទីរៀបអ្នកគ្នាឥឡូវតាមលេខតនេះមែនមួយលេខតនេះបងប្អូន